សួស្តីបងបងខាងសុបិន Home Home Stay មែនអត់? ចាអូន។ ខ្ញុំចង់ដឹងថាតើខាងបងមាន provide ជូនភ្ញៀវមិនខ្លះឬ? អញ្ចឹងអឺបងបងយល់អឺមានភ្ញៀវមួយចំនួនគាត់អត់ដឹងទេថា home stay និងអូតែលខុសគ្នាមិនអញ្ចឹងណាដោយសារតែយើងជាខាងជា home stay អញ្ចឹងដូចអានឃើញអញ្ចឹងវាមានជាជាខាងបាយមានសម្ភារៈប្រើប្រាស់ផ្សេងផ្សេងបានន័យថាបន្ទប់យើងគឺជា condo ហ្មងមិនមែនជាអូតែលទេអញ្ចឹងបងមាន provide គេខ្លះអូនឯងមកមើលបន្តទៀតមក។ ហ្នឹងហើយបងចុះមុននឹងបងនិយាយពីជាយ៉ាងដែលវាមាន provide ដូចជាចានឆ្នាំងនេះមានវា OK អស់ហើយចុះបើសិនជាខ្ញុំភ្លេចយកកន្សែងជាដល់ថ្មិញសាប៊ូកក់សក់មកតើខាងបងមាន provide ជូនឬ? អត់មិនបានតែបើថាជា home stay មែនអត់ដូចអូតែលប៉ុន្តែយើងមាន provide ដូចជាកន្សែងនេះហើយមើលនៅក្នុងបន្ទប់ទឹកអីគេខ្លះអត់មានអត់ចាញ់អូតែលអីក៏មានដែរមានជាក្រដាសមានសាប៊ូមានចាក់មកថ្មីអីដូចគ្នា បងមុននឹងកក់បងប្រាប់ខ្ញុំថាមាន Smart TV ធ្វើអត់? មានអូនមិនត្រឹម Smart TV ទេមាន account Netflix មើលទៀតអូនឯងចង់មើល YouTube ក៏មើលទៅតែឥឡូវបងមើល Netflix មួយសិនដូចជាក់ស្ដែងកន្លែងនេះផងដែរគឺមានទាំងអាងហែលទឹកហើយនិង gym ហើយវា free access ទៀតឲ្យតែអូនមានបន្ទប់ stay នៅហ្នឹងអញ្ចឹងគឺអាចចូលអាងហែលទឹកបានដែរមិនបាច់ចាំបង់លុយបន្ថែមអីពីក្រៅទៀតទេបើសិនជាអូនចង់ booking ថាកន្លែងហ្នឹងត្រូវតែមានអាងហែលទឹកអញ្ចឹងប្រាប់បងបងណែនាំកន្លែងដែលមានអាងហែលទឹកឲ្យអញ្ចឹងសម្រាប់បងបងដែលចង់កក់មួយខាងសុបិន Home មិនបាច់បារម្ភអីទេវេចតាកៅអៅមកមិនបាច់វេចអីច្រើនទេគឺយើងមានគ្រប់សពហ្មងហើយចាំ chat មកណាមាន customer service យើងគាត់ចាំឆ្លើយ chat booking ឲ្យបងបងណា។